ីបន្តទៅនៅក្នុងកម្មវិធីរបស់យើងនៅក្នុងវេលាព្រឹកនេះខ្ញុំបាទសូមការអញ្ញាពីសំណាក់គណៈកម្មការនៅអង្គពិធីទាំងមូលមេតាក្រុមចូលឡើងដើម្បីគោរពទុកជាតិនិងព្រះជាតិនៃប្រជាជាតិកម្ពុជាI'm gonna be my guy.